សូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មី Channel Server នាំមកជូនអស់លោកស្រីនៅអត្ថបទថ្មីមួយទៀតហើយបាទស៊ីម៉ាក់បង្ហាញលទ្ធផលបោះសម្អាតមីនកឹតចាប់តាំងពីឆ្នាំ1992មកបាទលោកហេរតនាអគ្គនាយកកថាបាទអគ្គនាយកមណ្ឌលមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់បានថ្លែងថាគិតចាប់តាំងពីឆ្នាំ1992រហូតមកដល់ខែមិថុនាឆ្នាំ2018កន្លងមកនេះស៊ីម៉ាក់បានសម្រេចលទ្ធផលដូចជារុករកនិងកំទេចចោលមីនប្រឆាំងមនុស្សជាង510,000គ្រាប់មីនប្រឆាំងរថក្រោះជាង10,000គ្រាប់គ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះគ្រប់ប្រភេទបានចំនួនជាង2,000,000គ្រាប់សរុបរួមទាំងអស់ទាំងមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះគឺជាង2,500,000គ្រាប់ឯណោះដែលត្រូវបានបោះសម្អាតក្នុងនោះបានធ្វើការបោះសម្អាតលើផ្ទៃដីមានមីនចម្បាស់បានចំនួនជាង943គីឡូម៉ែត្រក្រឡាផងដែរការថ្លែងរបស់លោកហេងរតនាខាងលើនេះធ្វើឡើងនៅក្នុងពិធីប្រកាសបញ្ចូលក្របខ័ណ្ឌក្នុងយុគតពលខេមរៈភូមិន្ទបំពាក់ឋានៈតៈនិងគ្រឿងអត្តសបាទនិងគ្រឿងអសរយុសជួតមន្ត្រីនិងបុគ្គលិកស៊ីម៉ាក់ដែលបានចូលនិវត្តន៍និងបាត់បង់សមត្ថភាពការងារនិងពិការនៅទីបញ្ជាការដ្ឋានស៊ីម៉ាក់ផងដែរនាព្រឹកថ្ងៃទី20ខែកក្កដានេះក្រោមអធិបតីភាពរបស់លោកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណិតនាយករងខុទ្ទកាចល័យនាយករដ្ឋមន្ត្រីផងដែរបាទលោកបានបញ្ជាក់ថានៅក្នុងការបន្តដោះស្រាយនិងលុបបំបាត់បញ្ហាក្រមមីននេះស៊ីម៉ាក់បានរៀបចំផែនការរង្គិល10ឆ្នាំរបស់ខ្លួនគឺ2016ទៅដល់2025ស្របតាមតម្រូវការរបស់ប្រជាជននិងរាជរដ្ឋាភិបាលដោយធ្វើយ៉ាងណាធ្វើការបោះសម្អាតផ្ទៃដីចម្ការមីន50,000ហិកតានិងរំដោះផ្ទៃដីចម្ការមីនដែលសង្ស័យចំនួនជាង120,000ហិកតាផងដែរក្នុងនោះនឹងបង្កើនសមត្ថភាពឆ្លើយឆ្លងឆ្លើយតបទៅនឹងសំណូមពរបន្តរបស់ប្រជាជននិងអាជ្ញាធរឲ្យបានប្រមាណ20,000សំណូមពរក្នុងមួយឆ្នាំដើម្បីសម្រេចផែនការនេះស៊ីម៉ាក់ត្រូវការធនធានទាំងសម្ភារៈនឹងថវិកាជាង120,000,000ដុល្លារក្នុងការគាំទ្រប្រតិបត្តិការរបស់ខ្លួនរយៈពេល5ឆ្នាំដំណាក់កាលទី1ខាងមុខនេះលោកហេងរតនាបានបញ្ជាក់ថាការបោះសម្អាតមីននៅកម្ពុជាពិតជាមានបញ្ហាប្រឈមនិងឧបសគ្គមួយចំនួនដូចជាស្ថានភាពចម្ការមីនមានព្រៃដុះក្រាស់និងមានស្ថានភាពដីរឹងខ្លាំងស្ថានភាពចម្ការមីនចម្រុះគ្នាក្របមីនតោនកប់ជ្រៅជ្រៅនិងមីនថ្មើរជើងជាច្រើនផងដែរដែលងាយបង្កគ្រោះថ្នាក់ពេលកំពុងប្រតិបត្តិការចំណែកផ្នែកធនធានទាំងសម្ភារៈនិងថវិកាគ្រប់គ្រងការបោះសម្អាតមីននេះគឺពឹងផ្អែកយ៉ាងខ្លាំងទៅលើជំនួយរបស់ដៃគូអភិវឌ្ឍន៍ផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះក៏សូមទោសចំពោះការអានត្រង់ណាដែលមិនសមរម្យក៏មិនមានត្រង់ណាដែលមិនល្អផងដែរបាទក៏សូមអរគុណសូមជម្រាបលា